បងប្អូនទាំងអស់គ្នាខ្ញុំធ្លាប់តែឃើញវីដេអូតាម page តាម TikTok តាម Facebook YouTube អីចឹងណាបងប្អូនទាំងអស់គ្នាខ្ញុំអត់ជឿទេថាពួកសៀមវិព័ទ្ធយកដីខ្មែរនោះខ្ញុំអត់ជឿទេតែថ្ងៃនេះខ្ញុំបានមកដល់ផ្ទាល់ពុកម៉ែបងប្អូនទាំងអស់គ្នាតាមការពិតគេពាត់យកមែនទេពាត់យកមែនហើយមានពីរច្រកពាត់យកទាំងពីរច្រកពុកម៉ែបងប្អូនទាំងអស់គ្នាហើយបាត់ជឿនេះមើលខ្ញុំជិះឡានទៅថតបដើបដើអញ្ចឹងពុកម៉ែបងប្អូននេះច្រកខ្ញុំចូលទៅក្បែរវាហ្មងហើយវាពងធ្វើលៀនឋានពុកម៉ែបងប្អូនទាំងអស់គ្នាវាពាត់យកដីយើងហើយធ្វើលៀនឋាននៅលើដីយើងទៀតបងប្អូនទាំងអស់គ្នាចាំមើលអាកន្លែងនេះកាស៊ីណូរបស់ចិនណាពុកម៉ែបងប្អូនទាំងអស់គ្នាកាស៊ីណូរបស់ចិនណាវាបាញ់ខ្ទេចអស់លេងបាញ់ឡើងខ្ទេចហ្មងពុកម៉ែបងប្អូនទាំងអស់គ្នានេះចាំមើលបងប្អូនខ្ញុំទៅដល់កន្លែងខ្ញុំថាខ្ញុំអត់ជឿទេតែដល់ពេលខ្ញុំដល់កន្លែងខ្ញុំអត់ជឿពុកម៉ែបងប្អូនមើលនេះនេះនេះឃើញអត់នឹងកាស៊ីណូនឹងកាស៊ីណូហ្នឹងវាបាញ់ឡើងខ្ទេចអស់លេងនេះនេះឃើញអត់ឃើញខ្ញុំស៊ូមឲ្យមើលអត់ឃើញអត់ខ្ទេចអូយហើយវាពាន់ហ្នឹងខ្ញុំជិះមកដល់កន្លែងធ្វើលៀនឋាននេះហើយថ្ងៃហ្នឹងគឺខ្ញុំទៅដុតគួរឲ្យបងបងព្រះកងទ័ពជួបមុខនៅថ្មដាខេត្តពោធិ៍សាត់ហ្នឹងពុកម៉ែបងប្អូនហើយទៅឆ្លៀតថតអឺស្ពានដែលគេអាពួកសៀមពួកអាចង្រៃវាបាញ់កំទេចចោលពុកម៉ែបងប្អូនហើយខ្ញុំបានមកក៏ដោយសារតែបងបន្លីបងអឺលេងកូដដុតហើយ admin ស្រួចដៃបាល់ផ្ទះហាក់ចឹងហើយក៏មានការចូលរួមជាមួយនឹងបងសេងវុធានិងភរិយារបស់គាត់ចឹងណាពុកម៉ែបងប្អូនក៏គ្នាហើយឥឡូវយើងមើលអាកន្លែងហ្នឹងរួចរាល់ហើយយើងមកធ្វើការដុតគូជូនបងបងព្រះកងទ័ពចឹងណាអានេះយូរខ្ញុំដាក់ច្រឡំបាត់អាហ្នឹងអាមុនថតអាមុនដុតអត់បានដាក់ដាក់អាដេញអឺកន្លែងចែកគោបាត់ហ្នឹងអូយអញ្ចឹងខ្ញុំដុតអូចាប់បាត់ហើយខ្ញុំវិញវ័នអស់ហើយនេះចែកបងប្អូនឲ្យមកដុតគោក្រោយអូវីដេអូនេះបាត់ជាកំប្លែងមែនយេចឹងពុកម៉ែបងប្អូនបានឃើញវីដេអូនេះហើយកុំភ្លេចជួយ share ចំអ្នកមួយផងបងប្អូនដើម្បីឲ្យបងប្អូនយើងទស្សនាថាអឺអាចោសៀមនឹងពិតជាយកដីយើងមែនពុកម៉ែបងប្អូនអរគ្នាវាយកវាយកបានច្រើនណាស់ណាឃើញអត់ឥឡូវចែកបងប្អូនខាងបងបងប្រកងតបហើយចែកតែគូឲ្យចាំអាំងគូក្រោយយីបែកភាកអែនបែកភាកអត់យល់ពីខ្លួនឯងនេះអឺខ្ញុំខាងដុតគោហើយតែខ្ញុំមិនអឺអឺអ្នកម្ចាស់ជំនួយណាបងប្អូនអរគ្នាខ្ញុំគាត់ថាម្ចាស់គោដុតទេមួយបងលេងអឺម្ចាស់គោដុតផ្សេងទេម្ចាស់គោអឺអឺម្ចាស់ជំនួយផ្សេងទេម្ចាស់ជំនួយបងបេនលីឯងបងបេនលីបានម្ចាស់ជំនួយហើយនឹងបងអឺស្រីវត្ថាបាទពុកម៉ែបងប្អូនអរគ្នាខ្ញុំគាត់មកដុតគោទេហើយថ្ងៃនេះដែរក៏មានណច្រើនណាស់ពុកម៉ែបងប្អូនអរគ្នាមានគូមានថ្នាំពេទ្យមានអង្រឹងមានថ្នាំទឹកមិញសាប៊ូរស់មុខអូយមានច្រើនណាស់និយាយរួមរាប់អត់អត់ទេភេសជ្ជៈអីក៏មានដែរអើយតែរបស់ខ្មែរយើងមានទាំងអស់លែងប្រើរបស់សៀមពុកម៉ែបងប្អូនអរគ្នាហើយវីដេអូហ្នឹងបងប្អូនឃើញហើយជួយ share ជួយ comment តែមួយផងណាអរគុណសាច់គោនៃស្រស់ហាជាតិហើយពុកម៉ែបងប្អូនចង់កំងគោកំងពីខ្ញុំបានណាពុកម៉ែបងប្អូន។